ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីបានជួបដំណាងក្រុមហ៊ុនម៉ាឡេស៊ី亞អាលអេអ៊ែរឡាញដើម្បីជជែកអំពីផ្នែកការនាំពលរដ្ឋដែលខកខានធ្វើដំណើរមកប្រទេសកម្ពុជាកាលពីដើមខែមីនាប្រមាណ150នាក់ការខកខាននេះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអ្នកបញ្ជាឲ្យផ្អាកជើងហោះហើររបស់ពួកគេមកកម្ពុជាពេលនោះក្រោមហេតុផលថាដើម្បីបង្ការការរីករាលដាលនៃជំងឺកូវីដ -19 នៅកម្ពុជាថែមទៀត បងហ្វេសប៊ុកផ្លូវការរបស់ស្ថានទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីបានឲ្យដឹងកាលពីម្សិលមិញថាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសនេះគឺលោកឈឿនវិចិត្របានជួបពិភាក្សាតំណាងក្រុមហ៊ុន Malaysia Airlines អំពីការរៀបចំការហោះហើរសម្រាប់បងប្អូនដែលខកខានការធ្វើដំណើរត្រឡប់មកកម្ពុជាវិញកាលពីថ្ងៃទី7ខែមេសាឲ្យពួកគេបានវិលត្រឡប់មកកម្ពុជាវិញទាំងនោះ ប្រភពដែលដដែលបញ្តតឿធានាថាក្នុងជំនួបដំណាងក្រុមហ៊ុនហោះហើរមួយនេះបានសន្យាថានឹងខិតខំធ្វើយ៉ាងណាឲ្យមានការហោះហើរដើម្បីដោះស្រាយបញ្ហានេះក្នុងរយៈពេល២សប្តាហ៍ទៀតបន្ថែមពីនេះក្រុមហ៊ុន Malaysia Airlines <laughs> នឹងកត់តងទៅបងប្អូនទាំងអស់ប្រមាណ150អ្នកនោះដោយផ្ទាល់នៅក្នុងពេលឆាប់ឆាប់នេះឲ្យស្ថានទូតក៏ណែនាំឲ្យពលរដ្ឋទាំងអស់ត្រៀមសហការឲ្យបានល្អនៅពេលក្រុមហ៊ុនកត់តងទៅពួកគាត់ផ្ទាល់ ការជួបជជែកគ្នារវាងម न्त्री ទូតកម្ពុជានិងតំណាងក្រុមហ៊ុន Malaysia Airlines ដើម្បីដោះស្រាយបញ្ហាពលរដ្ឋខ្មែរដែលជាប់កាំងនៅប្រទេស Malaysia នេះធ្វើឡើងកាលពីលោកហ៊ុនសែនកាលពីថ្ងៃពុធបានប្រកាសដាក់ចេញនៅវិធានការអន្តរជាតិដែលផ្លូវការចំពោះពលរដ្ឋខ្មែរដែលកាន់លិខិតឆ្លងដែនកម្ពុជាហើយកំពុងធ្វើដំណើរឬមានបំណងធ្វើដំណើរពីក្រៅប្រទេសវិលត្រឡប់ចូលកម្ពុជាវិញ គឺມັນតម្រូវឲ្យមានវិញ្ញាបនបត្របញ្ជាក់សុខភាពថាគ្មានជំងឺឆ្លងโควิด -19 នោះទេសរសេរនៅលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី27ខែឧសភាលោកហ៊ុនសែនបានបញ្ជាក់ថាវិធានការនេះគឺនឹងជួយសម្រួលដល់ពលរដ្ឋនៅក្រៅប្រទេសឲ្យបានឆាប់បានវិលត្រឡប់មកជួបជុំក្រុមគ្រួសារនៅក្នុងប្រទេសរបស់ខ្លួនឡើងវិញយ៉ាងនេះក្ដីលោកថាពេលត្រឡប់មកដល់ប្រទេសវិញគឺតម្រូវឲ្យចូលពិនិត្យសុខភាពនិងពិនិត្យសម្ណាក់ ហើយដាក់ឲ្យស្នាក់នៅដាច់ដឡែកឬធ្វើចាត់សំតុះធ្វើចាត់តល័យសះរយៈពេល14ថ្ងៃរងចាំលទ្ធផលសំណាក់ថាតើពួកគេមានការឆ្លងមេរោគ COVID-19 ឬអត់រោគទើបអនុញ្ញាតឲ្យទៅលំនៅឋានវិញការសំរេចរបស់រដ្ឋាភិបាលនៅពេលនេះត្រូវបានក្រុមអ្នកគ្លាំមើលសង្គមយល់ឃើញថាប្រហែលជាការឆ្លើយតបទៅនឹងសក្តីរាជការជាជ្រើនដែលបានលើកឡើងពីបញ្ហាប្រឈមរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសពិសេស ពលរដ្ឋខ្មែរដែលជាប់នៅក្នុងប្រទេសម៉ាឡេស៊ីពលរដ្ឋដែលខកខានហោះហើរមកកម្ពុជាកាលពីថ្ងៃទី7ខែមេសានោះមានមនុស្សមួយចំនួនបានលើកឡើងថាពួកគេមានការបរំផ្លាច់ដាច់ពោះស្លាប់នៅក្នុងប្រទេសនេះប្រសិនបានរដ្ឋាភិបាលគ្មានគោលការណ៍ណាមួយជួយពួកគេឱ្យបានច្បាស់លាស់ព្រោះអ្នកខ្លះមានផ្ទៃពោះជិតគ្រប់ខែហើយគ្មានអ្នកជួយមើលថែទាំគ្មានការងារធ្វើគ្មានប្រាក់ចំណូលនិងត្រូវចំណាយលុយជាប្រចាំជាដៅ ក្រៅពីពលរដ្ឋដែលខកខានប្រមាណ150នាក់នោះក៏មានពលរដ្ឋខ្មែរនៅប្រទេសម៉ាឡេស៊ីដែលជាពលករចោទទุกនេសាទនិងពលរដ្ឋដែលអាញាធម៌ម៉ាឡេស៊ីទើបនឹងដោះលែងពីពន្ធនាគារជាង200នាក់ផ្សេងទៀតកំពុងរងចាំការជួយពីរដ្ឋាភិបាលដើម្បីបានវិលត្រឡប់មកកម្ពុជាវិញផងដែរ